ដោយលីយ៉ុងបរិសុទ្ធជីវិតស្រស់ថ្លាសារ៉ាបំបត្តិឈឺចុករួយគ្រុនក្តៅប្រើសារ៉ាជាថ្នាំម៉ាលីខុលពីសហរដ្ឋអាមេរិកសារ៉ាហ្វូមលាមុខព្រីមរតូសម្អាតទីមុខដោយសារធាតុចម្រាញ់ពីធម្មជាតិសាប៊ូកក់សក់ណូរ៉ាការទទួលទានទឹកពេលពោះទទេមានប្រយោជន៍របស់វាទឹកគឺជារបស់ល្អបំផុតដែលអ្នកអាចពិសាដើម្បីបំបត្តិអាការៈស្រេកទឹកលើពីនេះការទទួលទានទឹកនៅពេលពោះទទេផ្ដល់អត្ថប្រយោជន៍មួយចំនួនដែលអាចធ្វើឲ្យអ្នកមានភាពភ្ញាក់ផ្អើលចា៎អ្នកស្វាគមន៍មកកាន់វគ្គទី4ដែលជាវគ្គចាដំណើរកំសាន្តចាក៏ដូចជាណែនាំទស្សនិកជនទៅស្គាល់នៅអ្វីៗដែលប្លែកៗនៅខាងក្រៅចាគេថាសบายចិត្តអញ្ចឹងទៅក្រៅធ្វើឲ្យសบายចិត្តតិចមើលគ្នាបង្ខំរបៀបបង្ខំគ្នាហ្មងអត់ទេគ្នាបង្ខំយាយនេះមិនបង្ខំគ្នានិយាយឡើងមួយមួយហ្នឹងងើអីបង្ខំចង់និយាយតែចឹងខ្ញុំខ្លាចគេលោខ្ញុំនិយាយញាប់ទៅតែទស្សនិកជនស្ដាប់អត់បានអញ្ចឹងខ្ញុំនិយាយតែមួយចាប់ថ្ងៃនេះណែនាំពិធីការនីទាំងអស់គ្នាក៏ដូចជាបងប្អូនដែលកំពុងតែទស្សនាអញ្ជើញទៅទស្សនានៅហាងគុយទាវមួយកន្លែងដែលមានទីតាំងស្ថិតនៅជិតនឹងគេហៅថាភ្លើងស្តុបចំការមនចាចាភ្លើងស្តុបចំការមនហ្នឹងមានហាងគុយទាវបែបថៃមួយកន្លែងដែលទើបតែហ្នឹងណាគេថាថាមានច្រើនមុខច្រើនម៉ូដច្រើនម៉ាកតែថ្ងៃហ្នឹងទៅញ៉ាំសំងថាអស់ពោះដាក់មែនចានិយាយទៅពេលដែលបងនិយាយមកម៉ោងស្មើនឹងផងយើងនឹងចង់ឃ្លានទៅទៀតចាចាលើកមុខផងទាំងអស់គ្នាសិនចាំចេញពីហ្នឹងចាំទៅញ៉ាំណាអូខេចាសិនជើញពិធីការនីទាំង3រូបចាំមកទស្សនាជាមួយនឹងទស្សនភាពនៅខាងក្រៅស្ទូឌីយោដែលថ្ងៃនេះខ្ញុំបានមកហាងមួយកន្លែងដែលមានទីតាំងស្ថិតនៅជិតនឹងស្តុបចំការមនតែម្ដងគ្រាន់ថាយើងធ្វើដំណើរពីស្តុបចំការមនឡើងទៅផ្លូវស្ពានក្បាលខ្នល់ស្ពានអាកាសក្បាលខ្នល់ហ្នឹងគឺយើងងាកខាងឆ្វេងដៃចាយើងនឹងឃើញជាមួយនឹងហាងគុយទាវគេថាហាងគុយទាវអនុសាវរីយ៍ហីចាអនុសាវរីយ៍មិនទៅចាលោកស្រីនាងកញ្ញានេះខ្ញុំក៏អត់ដឹងថានៅក្នុងហាងនេះមានតែគុយទាវឬក៏មានអ្វីផ្សេងទៀតនោះទេចាព្រោះថានៅខាងឆ្វេងដៃនេះខ្ញុំនេះគឺយើងឃើញថាមានជាមួយនឹងដូចជាគ្រឿងបុកល្ហុងចាព្រោះថានាងខ្ញុំជាមនុស្សដែលចូលចិត្តញ៉ាំជាមួយនឹងបុកល្ហុងអញ្ចឹងខ្ញុំគ្រាន់តែឃើញគ្រឿងអាចគិតថាជាគ្រឿងបុកល្ហុងចាព្រោះថាមានល្ហុងមានអូសពគ្រប់បែបយ៉ាងលាយទៅបុកចូលគ្នាគឺបានល្ហុងមួយចានបុកចាអរគុណឥឡូវនេះយើងទៅទស្សនាបន្តថានៅខាងក្នុងហាងនេះមានអ្វីខ្លះទៅអនុសាវរីយ៍ចាអរគុណគឺថាហាងកាហ្វេអនុសាវរីយ៍ហ្នឹងគឺយើងឃើញមានជាមួយនឹងអូចាអ្ហ៎នេះចានេះទឹកសុខ
ចាស់ចូលមែនតើអញ្ចឹងបងប្អូនប្រទេសជនឥឡូវយើងទៅទស្សនាទាំងអស់គ្នាថាថានៅខាងក្នុងនោះគឺមានលក់អីខ្លះក្រៅពីគុយទាវចាស់ហើយនឹងបុកលុះនេះខ្ញុំបង្ហាញជូនដល់មិញតោះខ្ញុំចូលមកដល់ក្នុងហាងហើយហើយក៏ទទួលបាននូវការស្វាគមន៍ចាយ៉ាងកក់ក្ដៅតែម្ដងពីម្ចាស់ហាងចាអរគុណជំរាបសួរចាជារមូនជួយណែនាំឈ្មោះក៏ដូចជាចាត់តុនីតិចាត់នៅក្នុងហាងគុយទាវអនុសាវរីយ៍ចាបាទខ្ញុំបាទឈ្មោះហៀងជាបុគ្គលិកនៅក្នុងហាងគុយទាវទូអនុសាវរីយ៍ជាផ្នែករត់តុកផ្នែករត់តុកអូបាទអញ្ចឹងមានខ្ញុំសួរអីដឹងអត់ដឹងដឹងទាំងអស់ហ្មងបាទដឹងទូនាទីនៅក្នុងហាងទាំងអស់ចាអញ្ចឹងបានន័យថាមិនមែនគ្រាន់តែជាអ្នករត់តុកទេតែក៏ជាគេថាទូនាទីមួយទទួលខុសត្រូវជាមួយនឹងភ្ញៀវចានឹងជាមួយនឹងអ្វីៗគ្រប់យ៉ាងនៅក្នុងហាងផងដែរចាអរគុណច្រើនអញ្ចឹងអ្នកខ្ញុំចង់ដឹងថានៅក្នុងហាងវិទ្យុអនុសាវរីយ៍នេះគឺមានលក់នៅអ្វីខ្លះដែរចាបាទហាងគុយទាវទូកអនុសាវរីយ៍នេះមានលក់ច្រើនមានលក់ដូចជារបៀបគុយទាវទូកចាគុយទាវសាច់ទាគុយទាវតំយ៉ាំគុយទាវយ៉ាងដាហ្វូនិងរបៀបជាបាយបាយជាជ្រូកក្រហមជាជ្រូកបីជាន់បាយខជើងជ្រូកនឹងមានរបៀបជាបាយឆាបាយអីផ្សេងច្រើនទៀតអរគុណគាត់ថាជាមួយនឹងគុយទាវទូកហ្នឹងគឺមានច្រើនប្រភេទទៀតបាទប៉ុន្តែខ្ញុំឃើញគុយទាវទូកមានដូចជាសាច់គោចាគឺជាសាច់គោបាទគុយទាវទូកសាច់ទាអានេះគឺជាសាច់ទាចាគុយទាវទូកតែអត់ទូកទេបាទគឺអត់ទូកនឹងអត់ទូកខុសគ្នាហ្មងខុសគ្នារបៀបពណ៌ក៏ខុសរសជាតិក៏ខុសគ្នាដែរអញ្ចឹងបាទអូចាហើយសម្រាប់គុយទាវដែលមានដូចជាចានេះស្អីគេនេះហើយគេចាសបកគាវណាបាទអីគេដែរអាហ្នឹងចាអានេះរបៀបជាមានគុយទាវតំយ៉ាំគុយទាវតំយ៉ាំនឹងគុយទាវយ៉ាងតាហ្វូចាគុយទាវគុយទាវតុងយ៉ាំគុយទាវយ៉ាងតាហ្វូចុះដល់ពេលនេះខ្ញុំឃើញគុយទាវហើយនេះមីតុងយ៉ាំក៏អីអានេះជារបៀបមីដុំសាច់ជ្រូកក្រហមអូអានេះរបៀបជាគោកងាកមកមើលបាយវិញចាបាយមិនដែរចាបាទអានេះគឺជាបាយសាច់ជ្រូកបីជាន់បំពងរសជាតិវាមានរបៀបមានសាច់ក្រកពងទាលាយច្រើនចាបែបនេះជាបាយខជើងជ្រូកហើយនេះក៏ជាបាយសាច់ជ្រូកក្រហមដូចគ្នាអានេះជារបៀបបង្អែមពេលយើងញ៉ាំគុយទាវឬញ៉ាំបាយហើយអានេះគឺវាឈ្មោះវាគឺនំធួយអូនំធួយមើលទៅរបៀបជានំអាកោអាកោហ៎អត់ទេណាបាទអូអញ្ចឹងជាប្រភេទនំថ្មីឯងប្លែកចាអរគុណចុងក្រោយបំផុតពេជ្រពេជ្រហ្នឹងឯងគេទៅអានេះជារបៀបតែបៃតងដល់គោអូហើយខាងនេះគឺជាទឹកសេរ៉ូដល់គោអរគុណលើញ៉ាំមួយគ្នាចាញ៉ាំមួយគ្នាហើយយើងអាចធ្វើការសម្ដែងសម្ដែងសម្រាប់ជួយទៅដល់បងប្អូនទស្សនិកជនណាចាឥឡូវនេះខ្ញុំសូមភ្លក់ជាមួយនឹងគុយទាវគុយទាវតំយ៉ាំគុយទាវតំយ៉ាំណាចាគុយទាវតំយ៉ាំឆ្ងាញ់ត្រូវរសជាតិចំណូលចិត្តហ្មងចាមួយនេះខ្ញុំចូលចិត្តរបៀបគុយទាវនឹងបើសិនជាថាកំងគុយទាវសាច់គោនក៏ថែមគ្រូចឆ្មាបន្តិចដែរដើម្បីវាមានជាតិជូរដល់ពេលយើងកំងគុយទាវតុងយ៉ាងគឺវាមានរសជាតិជូរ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 នឹងស្រាប់ចាឆ្ងាញ់
ទាវតុងយ៉ាំចាឆ្ងាញ់សុំភ្លក់សរោចាក់ចូលទៅកောက်ហ្នឹងអឺយើងងាកមកជាមួយនឹងគុយទាវចាំទាវឯនេះទាវយ៉ាន់តាហ្វូយ៉ាន់តាហ្វូណាចាអូយអត់ចាំអត់អស់ទេច្រើនណាស់ចាឥឡូវភ្លក់ជាមួយនឹងយ៉ាន់តាហ្វូម្ដងមើលអូរសជាតិអត់ហើយទេចាឥឡូវសុំភ្លក់អត់ការថ្លន់ទៀតណាជ្រប់ជ្រប់មានជាតិមានអូបច្ចេកទេសមែនតើណាចាឥឡូវស្អីគេនេះទៀវទូកទៀវទូកអូជាទៀវទូកចំចំណងចំណូលចិត្តទៀតហើយចាគឺថានឹងខ្ញុំហ្នឹងគឺជាអ្នកដែលជួយជួយញ៉ាំទៀវបំផុតចាជាទៀវទូកគឺតែងតែមានតកួនក្នុងហ្នឹងបាទបងប្អូនប្រទេសជននៅពេលដែលទស្សនាហើយខ្ញុំគិតថាប្រកាសជាមានអារម្មណ៍ថាប្លែកហើយចង់ដឹងជាមួយនឹងទីតាំងក៏ដូចជាចង់ដឹងអំពីលេខទូរស័ព្ទដើម្បីធ្វើការទំនាក់ទំនងហើយបើដូច្នេះខ្ញុំដឹងទៀតនេះចាចាស់គេអត់តប្រាប់ទេណាគេថានេះខ្ញុំឃើញនៅក្នុងមនុយគេដាក់ថាមានទទួលរៀបចំកម្មវិធីជប់លៀងឬក៏អីអញ្ចឹងទៀតណាបាទមានទទួលមានទៀតបាទទទួលមិនអាហ្នឹងអាហ្នឹងដូចជាក្នុងកម្មវិធីការថ្ងៃដែលពេលប្រាក់ឡើងគេហៅចំនួនដូចគេចង់កំងកាទៀវឬក៏ចង់បាយអីអាចអាចកំងបានបាទអាចកំងបានយើងទៅធ្វើដល់កន្លែងចាគុយទៀវអនុស្សាវរីយ៍នៅចិត្តស្តុបចកាមូនស្តុបចកាមូនអាចប្រើភាសាថាតិចណាចាបាទខាងគុយទៀវអនុស្សាវរីយ៍យើងខ្ញុំមានអាសយដ្ឋានស្ថិតនៅជាប់ស្តុបចកាមូនទល់មុខនឹងក្រសួងកសិកម្មអាចជំនអ្នកតំណងលេខទូរស័ព្ទបាន010 883 882និងមួយខ្សែទៀត096777738 31អរគុណអានេះខ្ញុំអរគុណច្រើនមែនតើដែលចំណាយពេលវេលាដ៏មានតម្លៃជួយជួយកម្មវិធីរបស់យើងហើយដែលសំខាន់គឺផ្ដល់ជាមួយនឹងអាហារចាយ៉ាងច្រើនមានរសជាតិឆ្ងាញ់ចាកុំភ្លេចណាជាមួយនឹងគុយទាវអនុស្សាវរីយ៍អរគុណទីជួបគ្នាក្នុងស្ទូឌីយោវិញថ្ងៃនេះអូយបងនាងនិយាយកុហកខ្ញុំចំណងមែនតើឃើញឃើញដឹងមូលហេតុមិញបងខំចិត្តនិយាយហ្នឹងហើយគុយទាវទុកណែដឹងអាមានបុកល្ហុងមានអីទៀតណាមិញមកឃើញចាចុះបើគេដាក់តែកាទៀវឲ្យហ្នឹងមានបានភ្លក់បងឃើញបខំចិត្តនិយាយឯងមុខឡើងស្ងួតហើយចាំចិត្តដោយសារតែមិនបានទៅហ្នឹងមិញហ្នឹងដោយសារក៏ប្រាប់ឯងអូនឯងក៏ដឹងថាណៃអត់ជួយចិត្តកាទៀវក៏ប្រាប់ថាកាទៀវហ្នឹងទៅហើយណៃបានទៅសុផានដាក់បោះក៏បាយរហូតខ្ញុំអត់ជឿថាទៅអត់ទៅវិញណាសួរបងកានេះហាទៅសួរហ្នឹងឯងចាំបោះក៏បាយអូខេចាគេថាហាងកាទៀវហ្នឹងគឺគាត់មានលក់ជាមួយនៅប្រភេទភេសជ្ជៈគេហៅទឹកអាទឹកគីបប៉ាគីបួយចារបៀបដូចជាទឹកទឹកកាហ្នឹងឯងហ្នឹងឯងគួយលាក់អីអារបៀបចាក់មានទឹកអីហ្នឹងឯងចាចារួមទៅគឺមានលក់ជាមួយណាអាហ្នឹងបែបផលរបៀបបែបថៃចាចាណាម្ដុំណាដែរចាមិញអឺនៅចកាមុនចកាមុនខ្ញុំឃើញការរៀបចំរបស់គាត់ល្អចាគេមើលទៅអូនចាជីពីស្តុបចកាមុនឡើងទៅស្មានអាកាសហ៎រៀងឆ្វេងដៃទៅគេដាក់អើគុយទាវអនុស្សាវរីយ៍អូតំណងណែគុយទាវអនុស្សាវរីយ៍អូតិចកន្លែងចំលើមុនដូចជាគាត់ជំនឿជំនឿថៃហ្មងហ្មងចាឃើញការរៀបចំរបស់គាត់យ៉ាងនិយាយថាចេះជុំការយកដែរតែញ៉ាំកន្លែងហ្នឹងឯងចាតែជិះកាត់កន្លែងនេះរៀបចំលោយមែនចាតំណងចាចូលមើលសំអាងចាហើយតម្លៃថោកទៀតមិនចាស់ហ្មងបង1000អូទទួលយកបានច្រើនឯងហ្មងច្រើនតាមសាកាត់លុយតាមមានអីពួកយើងគេហ្វ្រីតើគឺហ្វ្រីមែនហ្នឹងហើយចឹងចេញទៅខ្ញុំនិយាយណាអរគុណចាចាដែលសាប់ពេលវេលានៃកម្មវិធីរបស់យើងក៏បានកាត់ដល់ទីបញ្ចប់ហើយចាសូមអរគុណដល់បណ្ដា sponsor ដែលមានដូចជាអរគុណទៅដល់លីយ៉ងលីយ៉ងបលសុខជីវិតស្រស់ថ្លាសារ៉ាសារ៉ាជាឆ្នាំបន្ថយអាការៈឈឺចុកចាប់រុយស្រពន់ជាឆ្នាំម៉ាលីខតមកពីសហរដ្ឋអាមេរិកសារ៉ា
ខ្ញុំក៏អរគុណទៅដល់ Form Liang Mok Prime Nobot ចាសម្រាប់តែមុខបែបធម្មជាតិចាក៏សូមអរគុណទៅដល់ឈុំភូនូរ៉ាផងដែរចាហើយនេះខ្ញុំក៏សូមអរគុណទៅដល់ Gini ចាហាងលក់សម្លៀកបំពាក់ Gini លោកអ្នកត្រូវការជាមួយនឹងសម្លៀកបំពាក់គ្រប់ម៉ូដគ្រប់ម៉ាក់ complete ជាមួយនឹងហាងសម្លៀកបំពាក់ Gini ចាដែលមានអាស័យដ្ឋានជិតនឹងតុបសាឡាវ៉ាន់ដាហើយក៏សូមអរគុណទៅដល់សម្រាប់រីខ្មែរដែលការជួយនឹងការផាត់មុខសក់ complete ជាមួយនឹងសម្រាប់នេះរីខ្មែរជូនពរឲ្យលោកអ្នកមានសំណាងល្អថ្នាក់នេះយើងជូនអរគុណសូមអរគុណជូនគ្រប់លីស្វាមីដែលអាចផ្ដល់សេចក្តីសុខភាពកក់ក្ដៅដល់គ្រួសារបានគឺស្វាមីដែលមានភាពស្មោះត្រង់ហើយចេះគោរពរបស់ខ្មែរអត់ទៅលឿនចា៎គឺព្រោះអីវ៉ាន់មកពីចិនមកពីថៃចា៎ណាបងប៉ុន្តែដល់ពេលដែលធ្វើទៅគឺផ្ដើមឡើងពេញពីកម្លាំងតែកាលណាមានជីវិតដៃខ្លួនហ្នឹងវាធ្វើឲ្យចុកពោះ